ំភើបរំភើបពីទឹកដោះគោប៉ាក់ឆောင်းផលិតពីទឹកដោះគោសុទ្ធ 100% អញ្ចឹងអរលោកលោកស្រីឥឡូវយើងចូលព័ត៌មានមួយទៀតតែម្ដងទៅបាទគឺតាក់ទងទៅនឹងកូម៉ាម្នាក់បាទជុងភ្នែកនិងដាច់ខ្មៅបាទទទួលរងនូវរបួសធ្ងន់បាទបាទថ្មីថ្មីនេះមានការចែកចាយរំលែកបណ្ដាញសង្គមក្រោយមកមានករណីក្មេងប្រុសម្នាក់ដែលជុងខ្មៅដៃចំនឹងភ្នែកគាត់បាទបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរត្រូវបញ្ជូនសង្គ្រោះទៅមន្ទីរពេទ្យដោយហេតុការណ៍នេះបានកើតនៅភូមិបាទភូមិបន្ទាយក្រងឃុំអន្លង់ថ្នោតស្រុកក្រកោខេត្តពោធិ៍សាត់បាទបន្ទាប់ពីសង្គ្រោះរួចលោកវិជ្ជបណ្ឌិតសរៃពងបាទសរៃពងបានបង្ហោះសារយ៉ាងដូចនេះបាទនៅថាក្មេងនឹងបានជួយសង្គ្រោះរួចទៅហើយបាទកាលពីកន្លងថ្ងៃទី29នេះប៉ុន្តែខ្ញុំសូមអបអរសាទរអ្វីដែលគាត់ខ្ញុំញើតបាទគាត់ថាឮថាក្មេងជុងភ្នែកជុងច្រមុះជុងមាត់ជុងមុខអីហ្នឹងគឺអញ្ចឹងសូមឲ្យឪពុកម្ដាយអាណាព្យាបាលប្រយ័ត្នប្រយែងក្មេងគាត់អត់ដឹងអីទេបាទអាយុ10ឆ្នាំហើយក៏គាត់មិនទាន់ដឹងអីដែរអញ្ចឹងសូមឲ្យបងប្អូនប្រយ័ត្នប៉ុន្តែក្មេងខ្លះវាឆ្លាតវាឃើញតែកន្លែងនេះវាអត់នេះបានទេបាទសូមបងកូនខ្ញុំលោកកតោអាយុគាត់8 9ឆ្នាំគាត់យកតែកេះកេះលេងបាទគាត់យកកេះកេះយកដុតបិចឡើងប្លាក់ពេញផ្ទះបាទគាត់ធ្វើអញ្ចឹងគាត់ថាជាចំណៃអារម្មណ៍របស់គាត់មួយសួរគាត់ទៅណាបាទប៉ុន្តែហាមគាត់ដោយសន្តិភាពទាំងអស់มันអាចប្រសឡុតគាត់มันអាចធ្វើឲ្យវិញឲ្យក្មេងខ្លាចនោះទេបាទអញ្ចឹងសូមជម្រាបថាខ្ញុំសូមថ្លែងអំណរគុណលោកបញ្ជាបណ្ឌិតសរាយសរៃពងនេះធ្វើការនៅមន្ទីរពេទ្យខេត្តពោធិ៍សាត់ផ្នែកចក្ខុរោគបាទខ្ញុំបាទសូមជម្រាបជូនដំណឹងក៏ដូចជាព័ត៌មានដល់អស់លោកលោកស្រីអ្នកនាងកញ្ញាឲ្យបានជ្រាបថាករណីក្មួយប្រុសដែលជុងភ្នែកនិងដាច់ខ្មៅកាលពីថ្ងៃទី29នេះបាទខែ11កន្លងទៅនេះឥឡូវខ្ញុំបានអនុញ្ញាតឲ្យគាត់ចេញទៅផ្ទះហើយបាទន័យថាជាអស់ហើយបាទអញ្ចឹងមែនថានេះជុងដោយទៀតណាជុងបើជុងចំប្រស័យចប់ក្រោយខ្វាក់មើលអត់ឃើញប៉ុន្តែសំណាងល្អបំផុតបាទ1000គ្រោះថ្នាក់ជួបតែមួយដែលមើលឃើញឲ្យតែជុងគឺខ្វាក់ភ្នែកវាបែកប្រស្រីបែកធាទឹកអាស្អីនោះទឹកនៅក្នុងភ្នែករបស់យើងណាអញ្ចឹងมันអាចទេបាទអញ្ចឹងអស់លោកលោកស្រីអ្នកនាងកញ្ញាជាពិសេសអាណាព្យាបាលទាំងអស់មេត្តាបាទមេត្តាកុំបណ្ដោយបណ្ដែតឲ្យក្មេងៗលេងតាមចិត្តបាទ